អគ្គស្នងការនគរបាលជាតិនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេនសវឿនបានបញ្ជាឲ្យស្នងការនគរបាលខេត្តព្រៃវែងឃាត់ខ្លួនលោកសៀងប៊ុនណាល់អធិការរងស្រុកបាភ្នំនិងបញ្ជូនសំណុំរឿងទៅតុលាការវិនិច្ឆ័យតាមច្បាប់ករណីផ្ទុះអាវុធបណ្តាលឲ្យប្រជាពលរដ្ឋម្នាក់រងរបួសធ្ងន់ពេលចុះបង្ក្រាបល្បែងជល់មួននៅភូមិគ្រោះឃុំឈើកាច់ស្រុកបាភ្នំខេត្តព្រៃវែងកាលពីថ្ងៃទី15ខែមេសាឆ្នាំ2023ឯកឧត្តមនាយឧត្តមសេនីយ៍លើកឡើងថាតកតងករណីនេះខ្ញុំបានណែនាំទៅស្នងការនគរបាលខេត្តព្រៃវែងដោយបញ្ជាឲ្យឃាត់ខ្លួននៅស្នងការដ្ឋាននគរបាលខេត្តនិងផ្អាកការងារបណ្ដោះអាសន្នហើយបញ្ជូនឯកសារទាំងស្រុងទៅតុលាការវិនិច្ឆ័យទោសតាមផ្លូវច្បាប់និងបញ្ជាឲ្យស្នងការចុះសួរសុខទុក្ខនិងសុំទោសដល់គ្រួសារព្រមទាំងដោះស្រាយជាគោលនយោបាយសម្រាប់ព្យាបាលយោងតាមរបាយការណ៍របស់ស្នងការដ្ឋាននគរបាលខេត្តព្រៃវែងកាលពីថ្ងៃទី18ខែមេសាឆ្នាំ2023បានឲ្យដឹងថាកាលពីថ្ងៃទី15ខែមេសាឆ្នាំ2023កម្លាំងសមត្ថកិច្ចបានចុះល្បាតចល័តក្នុងភូមិសាស្ត្រស្រុកបាភ្នំដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋនាឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនិងបង្ការបង្ក្រាបបទល្មើសគ្រប់ប្រភេទដែលមានកម្លាំងចំនួន4នាក់ដឹកនាំដោយអនុសេនីយ៍ឯកសៀងប៊ុនណាល់អធិការរងស្រុកបាភ្នំពេលចុះល្បាតក្នុងមូលដ្ឋានខាងលើក៏មានប្រជាពលរដ្ឋរាយការណ៍ថាមានគេលបលួចលេងល្បែងស៊ីសងល្បែងជល់មាន់នៅក្នុងចំណុចភូមិគ្រោះឃុំឈើកាច់ស្រុកបាភ្នំខេត្តព្រៃវែងបន្ទាប់ពីទទួលបានព័ត៌មានភ្លាមលោកអនុសេនីយ៍ឯកសៀងប៊ុនណាល់បានដឹកនាំកម្លាំងចុះទៅដល់ទីតាំងឃើញមានប្រជាពលរដ្ឋជាច្រើននាក់កំពុងជួបជុំលេងល្បែងស៊ីសងជល់មាន់ពិតប្រាកដមែនភ្លាមៗគ្រាន់តែឃើញកម្លាំងសមត្ថកិច្ចទៅដល់ក្រុមអ្នកលេងល្បែងក៏បាននាំគ្នារត់ប្រសិទ្ធប្រសាយតែម្ដងខណៈនោះលោកអធិការរងក៏បានស្រែកនិងដកអាវុធខ្លីមកគំរាមឲ្យក្រុមប្រជាពលរដ្ឋលេងល្បែងភ្នាល់ទាំងនោះឈប់តែពួកគេមិនព្រមស្ដាំទើបលោកអធិការរងចាប់ឃាត់ឈ្មោះសានវិជការអាយុ36ឆ្នាំនៅក្នុងភូមិគ្រោះឃុំឈើកាច់ស្រុកបាភ្នំដែលកំពុងតែឡើងជិះម៉ូតូបំរុងបើករុនក៏បានកើតមានការប្រតិប្រតបគ្នាធ្វើឲ្យលោកអធិការរងនិងលោកសានវិជការរួមទាំងម៉ូតូដួលបណ្ដាលឲ្យរាលកាយកំភ្លើងផ្ទុះមួយក្រុមត្រូវឈ្មោះសានវិជការរងរបួសចង្កេះបែកឆ្អឹងធ្លាយខួរឆ្អឹងហើយផ្លាត់ក្បាលគ្រាប់បៀមជាប់នឹងថ្លើមជ្រៅទើបគ្រូពេទ្យមិនអាចវះកាត់យកក្បាលគ្រាប់ចេញបានបច្ចុប្បន្នកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យជរៃភ្នំពេញ